hai phliêng phliêng chụp lệ hai đào chọc tray chọc đam chọc chọc đào ban anh kia tê đào ban tắc đám rồi bà cái đám tray rồi toàn kia tê em đang lang từ nào đấy mà chỉ vật như thế rồi tray đại ban ấy chỉ sạch cá tê thuộc ban này tay ban chỉ sạch cá lão đi đào rồi ban tray canh cái đam chập ban cái đam buồn đọc hay tray với chị bạn bay đấy tray canh mỏi đau là đào rồi cái đam mình dương thứ ấy cá lọc bao là nhiên là liên liên dương tam toán đi cho mẹ cái đam đi là dương ai tam toán à mình khơi một nhà rồi đâyสบายได้ไปคลาทันชีวิตเนี่ยสายนี่เคยบาดเนี่ยของตะไคร้ยินแต่เชียงเชียงเต้ถ่อมเชียดถูกมาปนาในยินแต่นั่งให้ได้ไอเรือไปบานนี่บานปนนี้เนี่ยว้าวสตังยี่ให้ไตรบานใบไตรบานใบจับมอมบานเดือดมีไอ้กรงรถกรงตะเกียบมีแต่หนอจักคอไตรกระไตรกรังนี่คือหมกสัญญามือจะได้นี่ชีวิตเนี่ยสายพี่คลากับท่าผมมาพี่คลากับท่าสบายกี่มือมันก็ท่าสบายดอยเปรี้ยนี่ถ่อมจิตปิดหมอเจ้าท่าเพลียงทะเลเวียขายนั่งโอ้โกนปิ้งตัวนั้นเลยวิ่งชบจานามือสันมาสันจะยังแปลงโกนเวียนั่งคือโกนเวียทมเต้าเวียกัดสนาบเยอะอัดบานพอตีเห็นจังกี่กรุ๊ปนี้กี่คลากี่มันแต่ติ้งน้ำบันสำลับเวียบันสำลับด้ามสำลับจ้องผู้ไปกัดสนาบกัดซุงเยอะบานพอตีแต่ไปยืงใส่ผ่านนัดเกินนัดได้สุดแต่ออบคือออบใต้มาเกิดเชิญบานม้อยคือมาโฮบตัดโชว์เตี้ยล็อกอัดกลมโรงทาหนึ่งดาวรวมหลังไอ้ข้อเพลียงขอเจ้ามาท่าไอ้มันจะมือขอเจ้าติ๊กตื้อเลี้ยงหลังตั้งฝึกไงตรังเมาบัดไตรล้างเอาให้ดาวมือแม่ล้างออกเลยอะไรนี่บานตะแดงได้ไงบานเป็นให้ดาวเริ่มมือเตี้ยดาวมาทนเตี้ยมาฮอตเตี้ยตู้nhaเตี้ยให้อาจบานมันรอได้ย่าโอ้ประเดี๋ยวจีกรานกี่ฮะเคยเจอเนี่ยตะกอนนี่ช่างแท้อันนี้เป็นดอยเปเลยเดี๋ยวชาแต่ยังวิคานเพลียงยูแต่ไปวิคานเพลียงยูวิเพลียงคลางมาสานยังวิตึกดักแต่ไปตึกดักเฉยนี่จังยังมือตึกเช็ดนั่งกินสนับกินไอ้จังเวียให้เวียทลาเราไปทลาจังก็มือเคยหยับลูกอันนี้ไตรก็มือเคยนายแต่สำคัญคือจับมันตอนเวียมีไอ้จับจังนะมีแต่สโนแต่บอกเอาลูกนี่คือตอนเวียแต่น้ำรูเตวิรุตก็รุดเงินได้แต่ซาแต่วิตคลาโอมันจะได้ปองจะได้ปองมันแมนปองเต้กี่โกนเป็นปูจะได้ให้ดูดีท่าจังสุตานัดอันนัดแต่สุตาสอาบัดคือสอาบนั่งโกนมีนั่งกับไปให้กัดสนับกัดตุงยังดีติดอ๋อเพียนบานซีเลยแต่จับตุกถับแรงเวียจ้ะโกนเวียนั่นนะgiờ ta chặt ca tầm mai bây ba này câu này hai dướng giờ mai biết tục mặt đồm cài lại tá này thế ra một cái tá vậy bàn cài lại tá tập vật đấy cục ta coi mà sờ lo thòm chiết tật tiết đã không sai mà prao chút tao á bờ sạc ca thả ao ro món prao bill thùng thêm chở nàyเอาแต่ปันรอแต่มันปันรอเต้ลูกเอ้ยมาได้คือบ้านงอยได้ยังนะให้กี่ขันนกกี่รอกี่มินรถดับกี่มินรถจังไงโน่นกี่มินรถดับไปกี่มินรถจังไงกี่เคยไตรกี่กรองปุ๊บกี่เรียวบานกี่น้ำเคยไตรรถมันไตรรถคนไหนนะจังท่ารถตะกรองรถตะจะไว้ตะจะมันตัวอันผัวบัดตะตึกยังคลามือคืนนองไตรมือคืนไตรจังไหมแต่ยังจะเวียนถ่ายเต้ให้เดือดซาแต่สโนว์กันนั่นนี่มือหายนี่ต่อโดนต่อตาสโนว์เกเอากับปิดกับเปียกนี่เอาให้เคยจะซาแล้วนั่งเชื่อเยอะมาก
បានចាក់ទៅស្ដាយដែរមុនហ្នឹងស្ដាយដែរបងប្អូនគ្នាដើរមកអញ្ចឹងឃើញទូអង្គើស្រូវអង្គើមើលទៅត្រីវាកំពុងសាសងគ្នាត្រីក្រាញ់គូកំពុងនេះគ្នាហើយក៏អត់ចាក់ស្នទេព្រោះតែចាក់អត់ត្រូវទេក៏សម្រាប់ចិត្តថាចាប់ហើយក៏ចាប់បានវាទាំងពីរហើយក៏បានវានៅក្នុងថង់នេះឯងនេះមកគូហ្នឹងបើសិនជាដើរចេះជួបត្រីខ្ញុំនឹងថតឲ្យអ្នកទាំងអស់គ្នាមើលថានេះពេលខែភ្លៀងដំបងអញ្ចឹងទឹកថ្លាមើលឃើញបាតស្រែបាតស្មៅបាតដីអញ្ចឹងគឺត្រីវាឡើងមកគឺយើងស្រួលរមែនតែនតែគាត់ចំណាយពេលរបន្តិចហើយនឹងចុកជើងនឹងហត់បន្តិចព្រោះយើងត្រូវដើរមើលអញ្ចឹងរហូតបើដើរជួបទៅវាចេះមានកម្លាំងរណាគាត់ដើរទៅរៀងហលហេវរៀងដូចអត់មានបាតអីដើរចុះដើរឡើងមានបាតអីរៀងខ្ជិលដែរណាខ្ជិលផ្ទះប្រូចម៉ែអីទៅបានប៉ុណ្ណេះដែរអួតម៉ែសរសើរកូនមកទៀតថាកូនអញបកាយចេះរើមហោវ៉ាយេតែប៉ុណ្ណឹងមកលហុងមកផ្លែមកឡបាត់ឡមកជូខួរក្តាមអុយយកក្តាមញីទៀតអេមសែនហើយត្រីមានដូចជា2ដល់3ម្ដងទៀតត្រីក៏មានក្តាមក៏មានអេមដើរ2 3ជុំទៀតសិនគេឡបានក្តាម1 2ទៀតនេះអ្នកទាំងអស់គ្នាទឹកខ្លាយ៉ងចឹងស្រួលមើលបើឃើញត្រីឃើញខ្នងត្រីមកឃើញក្តាមមកតែវាងាយឃើញហើយណាតែនេះភ្លៀងដាក់លើកដំបងចឹងហើយតែភ្លៀងមួយសាខ្លាំងមួយសាទៅគឺចប់ហើយទឹកច្រើនពីហ្នឹងហើយទឹកល្អក់មើលឡើងឃើញអាលួយស្មៅអស់មើលឡើងឃើញពិបាកដើរបានតែដំបងនេះទៅស្រួលនេះអ្នកទាំងអស់គ្នាខ្ញុំមិនសន្យាថាអ្នកទាំងអស់គ្នាបើសិនខ្ញុំដើរឃើញត្រីឃើញខ្នងត្រីខ្ញុំថតអ្នកទាំងអស់គ្នាមើលឥឡូវឃើញហើយប៉ុន្តែសំខាន់គឺខ្ញុំចាប់បានអត់ដឹងទេណានេះមិញវានៅលើតែដល់ពេលខ្ញុំដកទូរស័ព្ទចេញមកគឺវាសង្ងំទៅក្រោមឃើញទេបែបមើលឃើញនេះត្រីក្រាំងហ្នឹងឯងសំខាន់គឺបើគេមានរត់គេដាក់ព្រឹបបានតែខ្ញុំអត់មានរត់ប្រើស្នខ្ញុំនេះដឹងចាក់ត្រូវអត់ទេចាំមើលទៅតងមកប្រូចបាត់នេះអ្នកទាំងអស់គ្នាមកដល់នេះគឺទូងហ្នឹងគឺត្រីហើយគឺដល់នោះបាត់ហើយខ្ញុំតែខ្ញុំចាប់វាបានចុះបាត់ហើយដល់ណាបាត់ទៀតហើយអ្នកគ្នាទៅឡើងទឹកជ្រៅមើលលេងខ្ញុំដល់នោះឃើញហើយទាំងអស់គ្នាបាត់បានសម្រាប់ចឹងបាត់ទៀតហើយគឺថាស្នគេឲ្យនេះស្នងវាមុខអត់ស្មើគ្នាអញ្ចឹងទៅចាក់វាមិនត្រូវវាហៅទៅទឹកជ្រៅបាត់គេមានរត់គេស្រួលយើងអត់រត់អញ្ចឹងទៅបាទអត់លិតហើយរត់ថ្មីអញ្ចឹងថាពេលដើរទៅវាជួបវាអញ្ចឹងត្រីក្រាំងវាស្ពោវាឡើងមកដល់ណានៅក្នុងស្រែយើងត្រីធំផ្សេងនឹងឡើងទៅដល់ណាអស់ហេលោកត្រីបានឃើញត្រីធំខ្លះមកលោកអើយអាហាបានមួយទៀតហើយអត់ទៅធំទេតែសំខាន់គឺញីអានេះយើងមើលឃើញញីតែទៅធំទេតែក៏មិនបញ្ហាឲ្យតបានគឺបានមកនេះមកកណោដែរណាតារាបកាយរដែរណារ៉ាអូចង់វាសឹងនេះមើលនេះប៉ុណ្ណឹងតាដើរលេងដើរទៅផ្ទះលេងតែលោកបានអូននោះត្រីឃើញទេអូយអ្នកទាំងអស់គ្នាស្ដាប់សលេងស្អាតយំឡើងហឹងមកតែហឹងសៀកនេះទៅតាណាក៏វាយយ៉ាងនោះមុខសញ្ញាឃើញមួយទៀតសមត្ថភាពខ្ញុំបានតែពួកហ្នឹងទេគឺវាអត់លឿនមើលទៅឃើញមើលទៅទឹកថាឃើញហើយក៏ចាប់វាតន់ជាគុណយើងបានប៉ុន្មានយើងយកប៉ុណ្ណឹងទៅ
ទឹកថ្លាថ្លាតន់នៅអាកាសទឹកថ្លាថ្លាដើរចាប់បានចឹងណានេះកូនឆៃទៀតហើយញីទៀតហើយអូកូនពេញពោះទៀតហើយចាំភ្លៀងដំបងមកដឹងវាទៅបានគ្នាពងពេញពោះអង្កាលបានដល់ថ្នាក់ញាស់កូនខ្វាយពេញពោះអស់ហើយណានេះចឹងឲ្យលែងវាទៅថាស្អប់ក៏ស្អប់ដែរវាកាត់ស្រូវកាត់សណាមតែអានេះក៏អាណិតខ្នាញ់ក៏ខ្នាញ់ទៅឲ្យលែងឲ្យពួកអាតូចអត់ដឹងអីមានជីវិតទៅទុកតែមេវាបានណាទុកម៉ែវាបានណាម៉ែវាមកសឡលោកអស់គ្នាកុំអីបានថតតាំងដើមវីដេអូបានហើយតាំងពីចុះមកស្រែដំបងមកហើយប៉ុន្តែតែដល់នេះពេលខ្ញុំចុះមកហ្នឹងគឺវាភ្លៀងនៅលឹមហ៎ពេលនៅលឹមអញ្ចឹងដកកាមេរ៉ាថតកាត់ទេហើយក៏អត់គិតថានឹងរកបានដែរតែដល់ពេលដើរហើយឃើញមួយដើរឃើញពីរដើរឃើញមួយឃើញពីរក៏យ៉ាងដែរអញ្ចឹងក៏ថតឲ្យអ្នកទាំងអស់គ្នាមើលថាជីវិតស្រុកស្រែគឺវាអញ្ចឹងឯងមានឡើងមានចុះមានសបាយមានហត់មានប្លែកក៏ប្លែកចម្លែកក៏ចម្លែកប៉ុន្តែប្លែកចម្លែកចំពោះអ្នកគេទីក្រុងអញ្ចឹងណាតែយើងស្រុកស្រែធម្មតាអញ្ចឹងអូនេះត្រីជួបពីរអ្នកទាំងអស់គ្នាអើយត្រីនេះឃើញទេត្រីឡើងអញ្ចឹងពេលខែភ្លៀងណាប៉ុន្តែខ្ញុំគិតថាបើសិនជាខ្ញុំយកស្នចាក់គឺដល់អត់បានទេអញ្ចឹងខ្ញុំមានវិធីចាប់វាទៅគ្រប់តែនឹងបានអត់ទេអត់បានទេអ្នកទាំងអស់គ្នាលើកទី1ធ្លាត់ស្នៀតបានសាច់អូបកែមែនតើនេះណែបានហើយអូរៃក្រាញ់មិនអញ្ចឹងអាមុនហ្នឹងរួចបាត់បើសិនជាខ្ញុំចាប់ដៃបែបបានយកស្នោចាក់អត់បាននេះបានហើយអូចូលថងដោយស្នាបមកទៀតតតកាទេចាំស្នោចាក់ចាំតពួកធំត្រីក្រាញ់ទូអញ្ចឹងស្នោចាក់មិនកើតទេដើរមកជុំពីជុំទៀតទេហើយហេវបាយហើយសួរតែខ្លាចអត់យើងស្ងាត់ដែរតែក្រោយចេះយើងតែបាត់ភ្លើងគេដើរទៅអស់តតែឯងឈ្ងោកចុះឈ្ងោកឡើងបាត់អស់លីខ្លាចអត់ខ្លាចអីគុំឯងទៅជឿឯងធម្មតាអ្នកអស់គ្នាបានមួយទៀតឡើយត្រីត្រៀមណា1 2 3លឹបអូតែមែនអារ៉ាអើយបានមួយទៀតហើយក្រាញ់ស្នោចាក់បានទេស្នោចាក់បានទេពួកស្នោហ្នឹងមិនយកប្រហោងចាញ់ដៃអារ៉ាបានមួយទៀតហើយម៉ម